្នាយើងពូនយើងពពលយើងគ្រប់ឆរាំងខ្មែរអើយគ្រប់អង្គាបោះឆ្នោតឲ្យចំផ្ដល់អំណាចជូនប្រជាដើម្បីកម្ពុជាជីវភាពរុងរឿងបាទអរគុណច្រើនគ្រប់ចិត្តថ្មីដល់មកប្របាលខេត្តរងហើយគណៈអធិបតីអរគុណចំពោះលោកប្រធានមន្ត្រីដែលបានឆ្លើយបំភ្លឺខ្ញុំចេញទៅវិញទូរស័ព្ទតាមឡានឲ្យជំនួយការតសេសបុតភ្លាមតែម្ដងដើម្បីសំណើសុំគ្រប់កិច្ចសន្យាទាំងអស់សម្បទានសេដ្ឋកិច្ចដែលមាននៅខេត្តកញ្ចក់ហើយខ្ញុំសង្ឃឹមថានឹងបានទទួលលិខិតកិច្ចសន្យាទាំងអស់នោះជាលើកទី1ខ្ញុំទទួលស្គាល់មែនទទួលស្គាល់លោកអភិបាលស្រុកអភិបាលរងស្រុកឆ្លងអភិបាលរងខេត្តកញ្ចក់ទទួលថាលោកហ៊ាននិយាយការពិតទទួលថាលោកចោះទៅឃើញមែនឈូសដំណាំអំដោះបងប្អូនបងប្អូនបបរូបដែលឡាមានយបល់បាញ់មែនខ្ញុំកាប់សង្កល់តែ2យ៉ាងដែលសំខាន់មែនតើទី1ឈូសឆាយដំណាំអំដោះនៅផ្ទះសំបែងទី2គម្រាមកំហែងចំណុច2នេះសំខាន់ណាស់ពាក់ព័ន្ធរឿងសិទ្ធិមនុស្សក៏ប៉ុន្តែជាគោលការណ៍គេអត់ឲ្យធ្វើចឹងទេជាគោលនយោបាយសម្បទានសេដ្ឋកិច្ចឲ្យច្បាប់ល្អមែនតើក៏ប៉ុន្តែរឿងនេះសំខាន់យើងមើលការអនុវត្តច្បាប់សំណាងល្អវត្តអពរវងសិលានៅមានដើម្បីឲ្យទីធ្លានេះយើងប្រជុំជួបជុំគ្នានៅភូមិព្រៃចម្លាក់នេះបើនៅខាងកំពង់ធំសម្បទានដីឲ្យក្រុមហ៊ុនយួនប៉ះវត្តឈូសខ្ទេចហ្នឹងហើយដល់កន្លែងនេះអ្នកតំណាងរាជកំពង់ធំប៉ះភូមិយោធិនពីការបិញអ្នកពីការចែងទាំងអស់ដើម្បីយោដីសម្បទានជាច្បាប់អត់មានចែងចឹងទេកម្ពុជាជាការអនុវត្តទៅធ្វើដោយបំពេញបាទចាំតើឥឡូវយើងមើលច្បាប់តរទៀតអេបងអភិបាលរងលោកទៅមានប្រសាសន៍បាញ់មិញមានការឈូសឆាយមែនបាត់ដោះស្រាយគាត់រួចផងមានសិទ្ធិអីទៅឈូសឆាយរបស់គាត់បាត់និយាយគ្នាមិនទាន់ត្រូវផងបាទន័យថាការគោរពច្បាប់នេះវានៅចន្លោះប្រហោងខ្លាំងណាស់ដោយសារខ្លួនមានអំណាចបាក់ពួកនិយមឲ្យអាងខ្លួននេះលុយទាំងអស់នោះតែរំលោភទៅលើរាជយើងខ្ញុំលឺមកព្រឹកនេះខ្ញុំលឺសូទៅប្រមុខរដ្ឋាភិបាលប្រមុខរដ្ឋាភិបាលលោកជួយដោះស្រាយវិញរួចបើរឿងមកនគរនោះរដ្ឋាភិបាលមួយដែលគេបង្កើតឡើងគឺមានសេនាធិការដើម្បីជួយធ្វើការស្រុកខ្មែរចម្លែកដែរបងប្អូនពីមុនរដ្ឋាភិបាលយើងហៅថារដ្ឋាភិបាលក្បាល2អត់ដៃមានទេខ្មែរមានក្រោយពីរដ្ឋាភិបាលក្បាល2មករដ្ឋាភិបាលក្បាលធំធំមែនទែនធំធ្ងន់សកាត់ប្រជារាស្ត្រខ្មែរឲ្យសបាច់ទៅជាជាតិនេះហេតុអីបានខ្ញុំនិយាយអញ្ចឹងហេតុអីបងប្អូនហើយចាំដែរឬអត់ដែរដឹងទេរាជរដ្ឋាភិបាលនាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការជាង400នាក់ជិត500នាក់ជិត500នាក់លពូនៅមីងដែលមកពិភពលោកគេមិនដែរឃើញហើយតែគេដាក់ឈ្មោះឲ្យរដ្ឋាភិបាលខ្មែរថារដ្ឋាភិបាលក្បាលធំធំមែនបើលើមកចាំប្រមុខរដ្ឋាភិបាលប្រមុខរដ្ឋាភិបាលហើយចាត់សេនាធិការនោះអត់ធ្វើការទេហើយបកាត់កសុំទេហើយតើប្រមុខរដ្ឋាភិបាលស្រែកថាឈប់កាត់ឈើបានមកហើយបញ្ញាប់បញ្ញាប់អស់ឈើហើយណាបើប្រមុខស្រែកថាឲ្យឈប់បំផ្លាញត្រីបឹងទន្លេសាបបានមកហើយបញ្ញាប់បញ្ញាប់ដូចបញ្ញាប់ណាស់អស់ត្រីហ្នឹងសោះនេះលពូនមីងស្ថិតិមួយទៅម្ចេះកសុំជួលផលទៅម្ចេះ6ខែឆ្នាំ2011នេះមានការនាំត្រីចេញទៅក្រៅប្រទេសហ្នឹងធ្លាក់ចុះជាង 30% ដល់ខ្ញុំសួរមិនចឹងដល់គេឆ្លើយថាម៉េចលពើលមីងគេថាមកពីតម្រូវការក្នុងប្រទេសនោះវាច្រើនក៏60មកដោយសារគ្មានត្រីនាំចេញទៀតដោយសារបំផ្លាញអស់ហើយហ្នឹងត្រូវនោះលំមឈប់កុហកមហាជនយើងទៀតទៅរូបនេះល្អណាស់ឃើញតម្រីឃើញគោបើជិះឡានមកឃើញតម្រីខ្លានេះជិះមកលេងឃើញហើយដល់វាលខ្ទេចហើយហ្នឹងភូមិភីអេសានកាចេះរតនគិរីមណ្ឌលគិរីស្ទឹងត្រែងដែលយើងដឹងថាមានព្រៃឈើស្ដងមើលថ្ងៃមិនឃើញមានសត្វព្រៃច្រើនមែនតើឥឡូវក្តៅសឹងបែកក្បាលដូច្នេះអ្វីដែលខ្ញុំលឺក្នុងវេទិកានេះដែលជាចម្លើយដែលជាដំណោះស្រាយយើងស្វាគមន៍ឲ្យត្រេកអរមែនតើក៏ប៉ុន្តែឃើញមេឃអាងឹតមិនទាន់អាចចាក់ទឹកចោលឃើញមេឃអាងឹតមិនទាន់អាចចាក់ទឹកចាំមើលលទ្ធផលសិនតើលទ្ធផលនេះវាចេញមកមែនទេអត់ពីព្រោះមានរឿងច្រើនណាគាត់មានសត្វឆន្ទៈពិតប្រកបចង់ដោះស្រាយស្រាប់តែទាញខ្សែឡើងធំឡើងធំខ្ពស់ខ្ពស់ទៅវាដល់ទឹកកាយទៅសរអ្នកពាក់លុខែទៅមិនដល់ដោះមិនចេញទៅបន្ទោសគាត់នៃការទៀតពីព្រោះឥឡូវវាធ្វើតែចឹង
ប្រជាប្រដ្ឋអស់ជំនឿលើប្រព័ន្ធតុលាការហើយដាក់ពាក្យប្តឹងទៅមិនចាត់ការបើនរណាដាក់លុយច្រើននេះនោះនោះឈ្នះប្រព័ន្ធតុលាការច្បូកច្បល់ពេញនឹងដែរហ្នឹងត្រង់នេះតែជាទុកខំបងប្អូនដែលបានលើកឈូសឆាយដំណាំដាំដុះដែលខិតខំបានធ្វើហើយយើងឮថាមានអញ្ចឹងមែនដំណោះស្រាយពិតប្រកបគ្មានសិទ្ធិណាមួយដែលទៅបំផ្លាញទ្រព្យសម្បត្តិឯកជនទេគ្មានសិទ្ធិទេត្រូវខំអាជ្ញាធរមូលដ្ឋាននគរបាលជាតិអាវុធហត្ថជាតិត្រូវរៀបចំឲ្យចាប់យកទៅកាត់ទោសភ្លាមឲ្យជាប់គុកទៀតហ្នឹងបើសិនថាប្រព័ន្ធតុលាការមានដំណាភៀកឯកក្រេតពិតប្រកបកំតែខ្ញុំខ្លាចក្រែងថាព្រោះប្រជារាស្ត្រគាត់ប្រាប់ខ្ញុំថាអីដល់គេឈប់ហៅតុលាការឲ្យហៅតុលាការពីព្រោះគេហៅថាតុលាការដាក់លុយដុល្លារច្រើនទៅដល់ដូចនេះហើយដូចជាខ្ញុំចាប់បាច់ឆ្ងល់ច្រើនពេកគាត់ប្រាប់ខ្ញុំចឹងបើចាំដល់បានថាសុំបងប្អូនទៅលើយើងមានទុកសង្វេកមានក្តីអាណិតអាសូរមែនតើក្តីអាណិតអាសូរក្នុងបំងតែមួយហើយតែមួយគត់ដែលខ្ញុំលើកឡើងគឺដើម្បីសុំរស់សុំដីដាំដំឡូងមីសុំដើម្បីចិញ្ចឹមប្រពន្ធកូនឲ្យកូននឹងមានសិទ្ធសិទ្ធពិតប្រកបក្នុងការរស់នៅសិទ្ធក្នុងការទទួលបានការអប់រំសិក្សាសិទ្ធពិតប្រកបក្នុងការទទួលបានការព្យាបាលទាំងអស់នោះត្រូវមានធនធានត្រូវមានដីធ្វើស្រែដាំដំឡូងមីដើម្បីមានចំណូលហើយចាំបើទៅយកដីគាត់អស់ហើយគាត់មានសិទ្ធអីទៀតត្រង់នោះបើនិយាយទៅវិញឆ្ងាយបើយើងលើក